ឥឡូវយើងងាកមកខាងរសៀលថ្ងៃទី23វិញបាទបាទនៅរសៀលថ្ងៃទី23បាទខែឧសភាឆ្នាំ2018នៅវេលាម៉ោង14:15ក្រុមប្រតិនាយកដ្ឋានស៊ើបអង្កេតនិងអន្តរនិងអនុវត្តនីតិវិធីនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍ដែលដឹកនាំដោយលោកសៀងសុកបរិញ្ញារងនៃអមអាយកាបាទសាលាដំបងរាជធានីភ្នំពេញបាទនឹងមានការចូលរួមពីលោកលឹមសៀងហៃក្រឡាបញ្ជីបានសហការជាមួយស្នងការរដ្ឋាភិបាលរាជធានីភ្នំពេញចុះត្រួតពិនិត្យហាងកាត់សក់សៀងរៃបាទបាទប៉ារីសនីនីហាវ៉ៃពិភពសម្រស់លីលីសុខហុកអូរិស័យសង្កាត់អូរិស័យ4ខណ្ឌ7មករារាជធានីភ្នំពេញរកឃើញជនបរទេសចំនួន4នាក់ស្រី3ជាជនជាតិវៀតណាមបានលួចស្នាក់នៅនិងធ្វើការដោយខុសច្បាប់ប្រើប្រាស់ឯកសារមិនត្រឹមត្រូវជនបរទេសចំនួន4នាក់ស្រី3នាក់ខាងលើត្រូវបានបញ្ជូនមកកាន់អគ្គនាយកដ្ឋានអន្តរប្រវេសន៍ដើម្បីត្រួតពិនិត្យឯកសារនិងសាកសួរតាមនីតិវិធីច្បាប់បាទពាក់ព័ន្ធនឹងគេថាដូចមិនខុសពីយើងធ្វើសំណាក់ស្រុកទៅប្រទេសគេដែរណាចា៎បាទកញ្ញាកន្លងមកគឺជាពលរដ្ឋយើងទៅសំណាក់ស្រុកទៅប្រទេសថៃធ្វើជាពលករដោយខុសច្បាប់តាមរយៈច្រករបៀងដែលអស់លោកតែគាត់នាំជូនទៅបាទឥឡូវនៅប្រទេសកម្ពុជាយើងក៏មានការចាប់ដោយពួកគាត់អញ្ចឹងដែរចា៎ដោយសារអីដោយសារពួកគាត់ទាំងអស់គ្នាគាត់មកចំណាក់ស្រុកស្រុកខ្មែរយើងអត់មានច្បាប់ទម្លាប់ហ្នឹងហើយបាទលួចមកធ្វើការនៅក្នុងស្រុកខ្មែរលួចចូលមកស្ងាត់ស្ងាត់បាទហើយគឺខ្លែងបន្លំឯកសារទៀតហ្នឹងបាទបើយើងនិយាយទោសទណ្ឌប្រហែលជាមានទោសធ្ងន់ចា៎ព្រោះការបន្លំឯកសារត្រូវមានទោសធ្ងន់ណាចា៎បាទអញ្ចឹងយើងសង្ឃឹមថាខាងផ្នែកនយោបាយតបវេះហ្នឹងក៏ពង្រឹងដែរព្រោះនៅក្នុងប្រទេសកម្ពុជាយើងរហងៃនេះគឺមើលទៅដូចមានសភាពធូរលុងខ្លាំងណាចា៎ចឹងតែតាមច្រករបៀងហ្នឹងតាមច្រករបៀងគឺធូរលុងខ្លាំងតែម្ដងបាទចា៎អញ្ចឹងគាត់មកគឺមកតាមរយៈអស់ហ្នឹងបាទមិនមែនគាត់មកដោយខ្លួនឯងកើតទេអញ្ចឹងមានមេខ្យល់គាត់ជូនមកហើយ